យើងកើតមកនឹងរស់នៅបានដោយសារបុណ្យព្រមទាំងគុណមាតាបិតាជាដើមបច្ចុប្បន្នភាពដោយស្មារតីធ្វើអ្វីៗមិនខុសនឹងច្បាប់នគរច្បាប់ព្រះសាសនាខំធ្វើការរកទទួលទានដើម្បីចិញ្ចឹមជីវិតសរុបមកគឺរស់នៅដោយខ្យល់ដង្ហើមខ្លួនឯងមិនមែនដោយសារខ្យល់មាត់នៃអ្នកដទៃនោះឡើយតើគួរដែរទេតាំងពីការមិនងាយបានកើតមកជាមនុស្សរហូតដល់បច្ច័យដល់ច្រើនទំនុកបំរុងឲ្យបានរស់ស្រាប់តែមកកើតទុកងាយងាយដោយសារខ្យល់មាត់របស់អ្នកដទៃជាដើមឪពុកម្ដាយយើងមិនមែនខំចិញ្ចឹមឲ្យយើងជាកូនមកកើតទុកបែបនឹងនោះទេមនុស្សយើងហត់នឿយផ្លូវកាយដោយច្រើនក្នុងរឿងខ្លួនឯងតែហត់នឿយផ្លូវចិត្តដោយច្រើនព្រោះរឿងអ្នកដទៃបើទឹកភ្នែកវិញច្រើនតែជាមួយនឹងអ្នកដែលខ្លួនឯងទុកចិត្តខ្លាំងយើងនឹងមានសេចក្តីសុខច្រើនឡើងច្រើនឡើងបើយើងមានការជំពាក់វៈវិននឹងអ្នកដទៃកាន់តែថយចុះនោះពិតមែនតែមិនជំពាក់វៈវិនច្រើនជាមួយនឹងអ្នកដទៃតែយើងអាចធ្វើអ្វីៗឲ្យល្អឡើងដើម្បីអ្នកដទៃនោះហើយយើងនឹងបានដឹងអំពីគុណតម្លៃនៃជីវិតដ៏មានប្រយោជន៍របស់យើងថ្ងៃយប់រនុចខ្នើតកន្លងទៅដោយទឹកហូរយើងមានពេលវេលានៅសល់បន្តិចបន្តួចសម្រាប់រស់បន្តទៀតទោះបីយើងយកពេលទាំងអស់នោះដើម្បីស្វែងរកវត្ថុសើបសើយក៏មិនអាចឲ្យចំណងរបស់យើងគ្រប់គ្រាន់បានឡើយប៉ុន្តែបើយើងយកពេលបន្តិចបន្តួចនឹងមកបំពេញសេចក្តីល្អចម្រើនចិត្តស្ងប់ពេលប៉ុណ្ណឹងក៏ល្មមនឹងឲ្យយើងឆ្អែតទៅបានដោយធម្មបិតិមានចិត្តថ្លាក្នុងការសិក្សាព្រះធម៌បើបានយល់ដឹងអំពីការពិតនៃជីវិតចិត្តរមែងសុខស្ងប់ទោះបីមានអ្វីមកប៉ះពាល់ត្រូវក៏ដោយដូចជាជំងឺរោគាឬការប្រត់ប្រាស់ជាដើមក៏មិនញាប់ញួរឬមិនតក់ស្លុតឡើយព្រោះបានយល់ដឹងដោយល្អប្រពៃអំពីធម្មជាតិនៃលោកនេះសេចក្តីសុខកើតពីការអប់រំចិត្តទៅបានជាទីពឹងនឹងកើតមានគ្រប់ពេលមិនតាក់ទងនឹងការដែលថាទាល់តែបានអារម្មណ៍ជាទីពេញចិត្តនោះឡើយ។